ជំរាបសួរបងប្អូននេះគឺជារឿងរ៉ាវនៃមាសនៅថ្ងៃទី7ខែ6ឆ្នាំ2026មាសបានធ្លាក់តម្លៃខ្លាំងមែនទែននៅក្នុងពេលបច្ចុប្បន្ននេះតម្លៃហាងឆេកមាសនៅលើទីផ្សារអន្តរជាតិគឺ$525នៅក្នុងមួយជីងបើសិនជាយើងមើលនៅក្នុងតម្លៃអោនគឺវាស្ថិតនៅក្នុងតម្លៃ$4,328នៅក្នុងមួយអោនវាធ្លាក់រហូតដល់បំបែកក្នុងតម្លៃ support សម្រាប់រយៈពេល200ថ្ងៃវាបំបែកតម្លៃ$4,375នៅក្នុងមួយអោនហើយវាបំបែកតម្លៃ$4,355នៅក្នុងមួយអោនមកនៅក្នុងតម្លៃ$4,328នៅក្នុងមួយអោនបន្ទាប់ពីរបាយការណ៍ Non-Farm Payroll ឬក៏របាយការណ៍ Boston អំពីចំនួនការងាររបស់សហរដ្ឋអាមេរិកដកវិស័យកសិកម្មចេញមកបង្ហាញតួលេខយ៉ាងល្អយើងឃើញរបាយការណ៍ Non-Farm Payroll សហរដ្ឋអាមេរិកបានបន្ថែមការងាររហូតដល់ទៅ172,000កន្លែងតែតួលេខនេះខ្ពស់ខ្លាំងមែនទែនពីព្រោះការរំពឹងទុករបស់គេរំពឹងទុកថាសហរដ្ឋអាមេរិកអាចបង្កើនឱកាសការងារនៅក្នុងចន្លោះ8,000ទៅ90,000កន្លែងដែរប៉ុណ្ណោះតែតួលេខនេះគឺខុសគ្នាមួយក្នុងពីរសម្រាប់អត្រាអត់ការងារធ្វើរបស់សហរដ្ឋអាមេរិកគឺ 4.3% បើទោះបីជាទិន្នន័យអត្រាការងារធ្វើនេះស្ថិតនៅក្នុងកម្រិតខ្ពស់តែដោយតែជំរាបវាស្ថិតនៅក្នុងការរំពឹងឬក៏ស្ថិតនៅក្នុងក្រោមការរំពឹងរបស់សហរដ្ឋអាមេរិកដែលចុងឆ្នាំសហរដ្ឋអាមេរិករំពឹងថាអាចនឹងរក្សាអត្រាអត់ការងារធ្វើត្រឹមតែ 4.4% តែឥឡូវ 4.3% តួលេខនេះវាបង្ហាញយ៉ាងច្បាស់អំពីនិន្នាការនៃការរក្សាអត្រាការប្រាក់ឬក៏ដំឡើងអត្រាការប្រាក់នៅក្នុងថ្ងៃខាងមុខយើងសរុបរបាយការណ៍ Non-Farm Payroll រួមជាមួយនឹងបណ្ណបំណុលរបស់សហរដ្ឋអាមេរិកបន្តិចយើងជជែកគ្នាឲ្យបងប្អូនឃើញហើយមានអារម្មណ៍ឬក៏យល់បានថាតើមាននឹងត្រូវតែក្លាប់ទៅឬក៏បែបម៉េចតែទៅជាមួយនឹងប្រាក់ចំណូលជា average របស់ពលរដ្ឋសហរដ្ឋអាមេរិកគឺ 3.4% ធ្លាក់ចុះបន្តិចដែលពីមុនគឺ 3.5% នេះគឺជាប្រាក់ចំណូលបើយើងគិតចេញសម្រាប់ឆ្នាំY over Y ប៉ុន្តែបើសិនសម្រាប់ខែប្រាក់ចំណូលម៉ោងនៅក្នុងមួយម៉ោងគឺមានការកើនឡើង 0.3% ការងារដែលសហរដ្ឋអាមេរិកបង្កើតបានចឹងទេភាគច្រើននៅក្នុងវិស័យរបស់រដ្ឋាភិបាលដដែលទេដែលនៅក្នុងនោះមានតែទៅជាមួយសុខភាពរហូតដល់ទៅ7,000កន្លែងតែទៅជាមួយនឹងការថែទាំសុខភាពរបស់រដ្ឋតែរដ្ឋផ្ដល់ឲ្យនេះគឺ 35,000 កន្លែងតែទៅជាមួយនឹងសេវាកម្មរបស់សង្គមជាការងាររដ្ឋនៅក្នុងរដ្ឋដែលបង្កើតសម្រាប់បុគ្គលិកឬក៏សម្រាប់រើសភ្នាក់ងារដើម្បីមកបម្រើការនឹងគឺ 12,000 កន្លែងការងារដែលខ្សោយជាងគេនឹងគឺតទៅជាមួយនឹងវិស័យហិរញ្ញវត្ថុឬក៏គណនេយ្យនេះគឺជាអ្វីដែលកំពុងតែកើតអ្វីដែលយើងកំពុងតែកើតយើងឃើញមានរឿងពីរដែលកំពុងតែអមគ្នាបូកជាមួយនឹងព្រឹត្តិការណ៍មួយគឺ3ទី1អត្រាការប្រាក់ដែលសហរដ្ឋអាមេរិកនឹងកាត់នឹងមិនមានការកាត់ទេអាចនឹងមានការដំឡើងប្រសិនបើនិន្នាការនៃទីផ្សារការងាររបស់សហរដ្ឋអាមេរិកនៅតែស្ថិតនៅក្នុងកម្រិតខ្ពស់ទី2នៅក្នុងពេលបច្ចុប្បន្ននេះតើតើជាមួយនឹងបណ្ណបំណុលបើទោះបីជាបណ្ណបំណុលរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នធៀបជាមួយមាសវ៉ាដាច់មនុស្សទិញច្រើនជាងក្តីតែបច្ចុប្បន្ននេះបណ្ណបំណុលសហរដ្ឋអាមេរិកកំពុងតែតាក់ទាញអ្នកវិនិយោគច្រើនខ្លាំងដោយសារតែការផ្ដល់ឲ្យនៃបណ្ណបំណុលរយៈពេល10ឆ្នាំ20ឆ្នាំនិង30ឆ្នាំជាមួយនឹងទិន្នផលឬក៏យើងហៅថាអត្រាការប្រាក់ខ្ពស់តែខ្ញុំជំរាបណាអញ្ចឹងឥឡូវយើងឃើញទិន្នផលតែជាមួយនឹង30ឆ្នាំអី 5% ជាងហើយសម្រាប់10ឆ្នាំ 4.6% ហើយអញ្ចឹងស្ថិតនៅក្នុងកម្រិតខ្ពស់ដែរអ្នកវិនិយោគមួយចំនួនអាចទាញប្រយោជន៍តាមរយៈការទិញបណ្ណបំណុលដើម្បីទទួលបានអត្រាការប្រាក់លុយរត់ចូលបណ្ណបំណុលស្របពេលដែលសេដ្ឋកិច្ចនឹងមានការភាពអង្គើហើយប្រាក់ដុល្លារកំពុងតែខ្លាំងតាមរយៈសង្គ្រាមប្រចាំ3មូលហេតុនេះវាធ្វើឲ្យតម្លៃមាសធ្លាក់ចុះយ៉ាងខ្លាំងស្របជាមួយនឹងបច្ចេកទេសទិញលក់នៃតម្លៃមាសឬក៏ហាងឆេកមាសនៅក្នុងរយៈពេល200ថ្ងៃយើងឃើញថា trend យើងឃើញថាចំណូលនៃការលក់ចេញកំពុងតែមានការកើនឡើងពីព្រោះមាសនៅក្នុងរយៈពេល2ថ្ងៃតម្លៃមាសបានបំបែកតម្លៃទាបខ្លាំងរបស់វាដែលខ្ញុំបានជម្រាបពីដើមវីដេអូវាគួរតែ4,315 4,355តែវាបានបំបែករហូតដល់ទៅ4,320សម្រាប់ទំនោរនៃការជួញដូររយៈពេល200ថ្ងៃវាបង្ហាញថាការលក់មានការកើនឡើងនៅក្នុងពេលបច្ចុប្បន្ននេះអ្នកជួញដូរមួយចំនួនបានបិទ position របស់ពួកគេអ្នកដែលគាត់ជួញដូរនៅក្នុង ETF ឬក៏អ្នកជួញដូរនៅក្នុង Forex ដែលដំឡើងនៃការជួញដូរអញ្ចឹងការបាត់បង់ឬក៏ការសាក់តម្លៃនឹងវាធ្វើគុណដោយសារតែ
អ្នកដែលជួញដូរគាត់ចាប់តាមបិទ position នៃការជួញដូររបស់គាត់ច្រើនស្វៀណាក៏នៃការវិតម្លៃអំពីការជួញដូរមាននៅក្នុងរយៈពេល200ថ្ងៃនេះវាធ្វើឲ្យអ្នកជួញដូរផ្អាកសិនដោយសារតែរបាយការណ៍ដែលបង្ហាញថាតម្លៃមាសអាចនឹងបន្តធ្លាក់បន្តិចថែមទៅទៀតនេះគឺជាមូលហេតុនៃការធ្លាក់ចុះនៃតម្លៃមាសសម័យមើលប្រសិនបើអ្នកវិនិយោគគាត់អាចទទួលបានផលចំណេញ5ទៅ6% ទៅលើបញ្ហាបានបំណុលខណៈពេលដែលតម្លៃវាកំពុងតែរងសម្ពាធអញ្ចឹងការដោះដូរការបិទ position ការដោះដូរឬក៏ប្រាក់មួយចំនួនទៀតដែលរត់ទៅជួញដូរទៅលើសញ្ញាប័ណ្ណបំណុលរបស់សហរដ្ឋអាមេរិកវាអាចមានសុវត្ថិភាពសម្រាប់ពួកគេបើទោះបីជាចំណេញតិចតែមានសម្រាប់សុវត្ថិភាពចំណេញចំពោះពួកគេទៅលើការជួញដូរអញ្ចឹងតម្លៃមាសនៅក្នុងពេលបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងតម្លៃធូរហើយក្នុងសប្តាហ៍ក្រោយតើតើជាមួយនឹងការព្យាករណ៍គេក៏មើលឃើញថាមាសអាចស្ថិតនៅក្នុងទំនោរនៃការធ្លាក់បន្ថែមឬក៏ស្ថិតនៅក្នុង sideways សម្រាប់អ្នកដែលគាត់អាចទិញឬក៏ចង់ទិញឥឡូវហ្នឹងឬក៏រងចាំទិញសប្តាហ៍ក្រោយវាអាស្រ័យទៅលើការផ្ដល់ទំនុកចិត្តឬក៏វាអាស្រ័យទៅលើការប្រមូលព័ត៌មានរបស់អ្នកទាំងគ្នាសម្រាប់តម្លៃមាសនៅក្នុងសប្តាហ៍ក្រោយនៅក្នុងថ្ងៃច័ន្ទក៏វាមិនទាន់មានការប្រែប្រួលដែរក៏មានអ្នកនឹងទិញច្រើនមកវិញផងដែរបន្ទាប់ពីតម្លៃនឹងវាបានធ្លាក់ខ្លាំងបន្ទាប់ពីការលក់ខ្លាំងក្រោយពីរបាយការណ៍ Non-Farm Payroll គាត់បានបង្ហាញចេញសំណួរសួរថាតើមាននឹងធ្លាក់ទៅរហូតឬក៏រជ្ជកាលនៃមាសបានបញ្ចប់ដែរឬទៅចម្លើយសម្រាប់ខ្ញុំគឺអត់ទេទីមួយយើងមើលទៅលើសេដ្ឋកិច្ចផ្សារភ្ជាប់របស់ពិភពលោកដែលក្នុងរយៈពេល40ឆ្នាំនេះសេដ្ឋកិច្ចផ្សារភ្ជាប់របស់ពិភពលោកធ្វើការជួញដូរជាមួយគ្នាដោយសេរីដោយស្មារតីមានរោងចក្រថោកមានកម្លាំងពលកម្មថោកមានខ្សែសង្វាក់ផលិតពលកម្មមានសេដ្ឋកិច្ចរួមនិងមានរូបិយប័ណ្ណរួមប៉ុន្តែការផ្លាស់ប្ដូរនៃសេដ្ឋកិច្ចតភ្ជាប់របស់ពិភពលោកវាបានបាក់បែកការកន្លងទៅពិភពលោកយកចិត្តទុកដាក់ទៅលើតម្លៃពលកម្មទៀតពីព្រោះប្រទេសដែលមានសេដ្ឋកិច្ចខ្ពស់គាត់នឹងមិនបង្កើតឧស្សាហកម្មឬក៏សហគ្រាសទេដូចតួយ៉ាងសហរដ្ឋអាមេរិកគាត់ឲ្យតម្លៃទៅលើតម្លៃពលកម្មទៀតហើយតម្លៃពលកម្មទៀតបានធ្វើឲ្យរោងចក្រឬក៏សហគ្រាសមួយចំនួនរត់ទៅបណ្ដាប្រទេសក្រីក្របច្ចុប្បន្នពិភពលោកដែលផ្ដល់តម្លៃទៅលើតម្លៃពលកម្មទៀតទៅលើការផលិតដែលមានតម្លៃតាមទៀតនិងខ្សែសង្វាក់ផលិតកម្មតភ្ជាប់នោះវាបានផ្លាស់ប្ដូរហើយខណៈដែលរដ្ឋាភិបាលនៅក្នុងពេលបច្ចុប្បន្នបណ្ដាប្រទេសនៅក្នុងពេលបច្ចុប្បន្នគេគិតអំពីរឿងសុវត្ថិភាពស្រុកទេឬក៏អធិបតេយ្យភាពរបស់ស្រុកទេនឹងការផលិតនៅក្នុងស្រុករួមជាមួយនឹងយុទ្ធសាស្ត្រធនធានធម្មពលកម្រផងដែរនោះវាបានបង្កើតឲ្យមានផលិតកម្មខ្ពស់ពលកម្មខ្ពស់រួមជាមួយនឹងអតិផរណារឿងនេះមួយវានឹងមិនអាចធ្វើឲ្យតម្លៃមាសស្ថិតនៅក្នុងតម្លៃថោកទេបើយើងគិតត្រឹមតែឧស្សាហកម្មជីករករកឬក៏ឧស្សាហកម្មផលិតមាសនៅក្នុងថ្ងៃអនាគតក៏មានតម្លៃឬក៏ប្រើការចំណាយនឹងរឹតតែខ្លាំងថែមទៅទៀតអញ្ចឹងតម្លៃមាសនៅក្នុងពេលបច្ចុប្បន្នវាគ្រាន់តែជាសម្ពាធនៃគោលនយោបាយហិរញ្ញវត្ថុសម្ពាធនៃព័ត៌មានភូមិសាស្ត្រដែលថ្ងៃខាងមុខវានឹងកើនឡើងអាហ្នឹងរឿងទី1រឿងទី2គឺបំណុលរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកមានបំណុលជាង40 trillion ចំណែកឯពិភពលោកពួកដែលមានសេដ្ឋកិច្ចធំស្ទើរតែអ្នកជាប់ជំពាក់បំណុលនៅក្នុងកម្រិតធំនៅពេលនេះប្រហែលជាបងប្អូនគិតថាអ្នកមានគឺជាពាក់ច្រើនប៉ុន្តែ GDP នៃរបស់ពួកគេធៀបជាមួយនឹងបំណុលមានកំណើនខ្ពស់ខ្លាំងមែនទែនបំណុលរបស់ពិភពលោកមានរហូតដល់ទៅ353 trillion សហរដ្ឋអាមេរិក40 trillion ទៅហើយជាង40 trillion ទៅហើយមានបំណុលស្មើនឹង 34.5% របស់ពិភពលោកដេញមកគឺចិន 18.7 trillion នេះជាបំណុលសាធារណរដ្ឋយើងអត់និយាយអំពីបំណុលឯកជនយើងក៏អត់និយាយអំពីបំណុលផ្សេងដែរប្រទេសចិនមិនបានបង្ហាញឬក៏មិនបានប្រាប់ផងគិតពីភាគរយនៃចំណែកបំណុលរបស់ពិភពលោកចិនមានរហូតដល់ 18.8% ជប៉ុនគឺ 9.8% បើគិតអំពីចំណាយគឺ 8.8% ហើយតែដូចជាមួយនឹងចក្រភពអង់គ្លេសអាល្លឺម៉ង់បារាំងសិតតែជាប្រទេសធំដែលគាំពៀនៃសេដ្ឋកិច្ចរបស់ពិភពលោកចិនសម្រុកទិញមាសដើម្បីស្ដារលទ្ធភាពនៃការដួលរលំរបស់ខ្លួនតាមរយៈបញ្ហាបំណុលបើសិនជាបំណុលរបស់ខ្លួនមានការទូទាត់ឬក៏ការលើកពេលឬក៏បញ្ហាបំណុលនៅក្នុងប្រទេសរបស់ខ្លួនមានបញ្ហាតម្លៃមាសទាំងអស់មាសដែលចិនទិញទាំងអស់នឹងគាំពៀរូបិយប័ណ្ណយួនទីនេះនិន្នាការរបស់ប្រទេសចិនគឺមាសមិនមែនមានន័យថាមាសត្រូវបានសង្គ្រោះដោយចិនទេគឺត្រង់នេះគឺមាសជាអ្នកដែលសង្គ្រោះសេដ្ឋកិច្ចចិនឬក៏បង្សង្គ្រោះនៅទំនុកចិត្តនៃសេដ្ឋកិច្ចចិននៅក្នុងថ្ងៃអនាគតដែលចិននឹងបន្តទិញថែមទៀតសហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលនឹងបោះពុម្ពលុយដែលយើងមើលទៅលើបំណុលរបស់ខ្លួនរហូតដល់ទៅ40 trillion នឹងនាំអានមនុស្សជាច្រើនបោះពុម្ពលុយនៅពេលដែលសហរដ្ឋអាមេរិកដំឡើងអត្រាការប្រាក់បាននាំអានពិភពលោកឲ្យដំឡើងអត្រាការប្រាក់នៅពេលដែលសហរដ្ឋអាមេរិកទម្លាក់អត្រាការប្រាក់
បាននាំពិភពលោកឲ្យទម្លាក់អត្រាការប្រាក់ដោយបច្ចុប្បន្នពិភពលោកកំពុងស្ថិតនៅក្នុងដំណើរនៃការដំឡើងអត្រាការប្រាក់ជាការប្រកួតប្រជែងយកមូលធនទុនតាមរយៈគោលនយោបាយដែលជះឥទ្ធិពលតាមរយៈសហរដ្ឋអាមេរិកយើងងាកទៅជប៉ុនដែលកាន់បំណុលរបស់សហរដ្ឋអាមេរិកច្រើនជាងគេគង់តែនឹងដំឡើងអត្រាការប្រាក់ហើយការដំឡើងអត្រាការប្រាក់នេះបែរធ្វើឲ្យបានបំណុលរបស់សហរដ្ឋអាមេរិកត្រូវតែបង្កើននៅថែមទៀតធ្វើឲ្យតួលេខបំណុលរបស់សហរដ្ឋអាមេរិកធ្វើឲ្យតួលេខបញ្ហាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមិនអាចជាផុតអំពីការបោះពុម្ពលុយទេនៅក្នុងឆ្នាំ2022នៅក្នុងឆ្នាំ2023រឿងដដែលនេះបានកើតឡើងសហរដ្ឋអាមេរិកបានដំឡើងអត្រាការប្រាក់វាបានស្រុតចុះមុនការកើនឡើងរបស់វាប៉ុន្តែរឿងមួយដែលយើងបានដឹងគឺសហរដ្ឋអាមេរិកបោះលុយរហូតដល់ទៅ5 trillion ទំនោរនៃការបោះលុយចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចនឹងកើតមានម្ដងទៀតខណៈដែលបំណុលរបស់សហរដ្ឋអាមេរិកកំពុងតែមានដំណើរការខ្លាំងបំផុតហើយអ្វីដែលភាគច្រើនរដ្ឋាភិបាលរបស់ពិភពលោកកំពុងធ្វើឲ្យអាចធ្វើបានទីមួយគឺដំឡើងពន្ធដើម្បីប្រមូលលុយរបស់ខ្លួនដើម្បីមានមូលធនរបស់ខ្លួនទៅទូទាត់នៅបំណុលសាធារណៈយើងឃើញសម្បីតែប្រទេសកម្ពុជាក៏មានការអបអរតាក់ទងជាមួយនឹងចំណូលពន្ធដារផងដែរអញ្ចឹងពិភពលោកស្ថិតនៅក្នុងដំណើរនៃការដំឡើងពន្ធទាំងអស់កាត់ការចំណាយរបស់រដ្ឋាភិបាលបច្ចុប្បន្ននេះការកាត់ការចំណាយរបស់រដ្ឋាភិបាលភាគច្រើនគឺការកាត់ចំណាយទៅលើសង្គមសុខភាពសុខុមាលភាពដោយសារតែប្រាក់មួយចំនួនធនត្រូវយកទៅអភិវឌ្ឍទៅលើវិស័យការពារជាតិដោយសារតែមានការបារម្ភអំពីការដួលរលំប្រព័ន្ធច្បាប់របស់ពិភពលោកឬក៏ការរស់នៅក្នុងប្រព័ន្ធចាស់រួមដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកនឹងបាក់បែកឬក៏ខ្ចីថែមអញ្ចឹងណានេះគឺជាអ្វីដែលរដ្ឋាភិបាលពិភពលោកអាចធ្វើទៅបានទី1ដំឡើងពន្ធទី2កាត់ការចំណាយរបស់ខ្លួនហើយការចំណាយកាត់ការចំណាយគឺប្រព័ន្ធសង្គមជាច្រើនទេទី3គឺខ្ចីថែមណាការខ្ចីថែមនឹងហើយដែលធ្វើឲ្យធនាគារកណ្ដាលជុំវិញពិភពលោកគិតអំពីគោលនយោបាយហិរញ្ញវត្ថុរៀងៗខ្លួននិងជៀសវាងអំពីការខាត់បងអញ្ចឹងគោលនយោបាយបំរុងទ្រព្យសម្បត្តិបំរុងឬក៏រូបិយប័ណ្ណបំរុងខ្លាចទៅជារឿងដែលកំពុងតែប្រកួតប្រជែងគ្នានៅក្នុងពេលបច្ចុប្បន្នបើទោះបីជារូបិយប័ណ្ណដុល្លារកំពុងតែឡើងកូដកំពុងតែត្រូវបានគេទិញយកទៅច្រើនដើម្បីធានាបាននូវសុវត្ថិភាពទៅលើវិស័យធម្មពលនៅក្នុងបណ្ដាប្រទេសរបស់ពួកគេប៉ុន្តែការមើលឃើញតែទៅជាមួយនឹងការស្តុកទុកនៃមាសកំពុងតែកើតឡើងហើយវាជាទំនោរពីរដ្ឋមករាជទំនោរពីរដ្ឋសន្សំមុនរាជសន្សំក្រោយយើងឃើញប្រទេសចិនរហូតដល់តែកំណត់ទៅលើតួលេខនៃការទិញដូររបស់ពលរដ្ឋរបស់គ្រប់ចុះអ្វីដែលវានឹងកើតឡើងបន្តទៅទៀតនៅពេលដែលយើងកំពុងតែរស់នៅក្នុងពេលបច្ចុប្បន្នយើងនឹងឃើញអតិផរណាការឡើងយ៉ាងគំហុកគ្រប់ប្រទេសសម្បីប្រទេសកម្ពុជានឹងក៏ឡើងខ្លាំងដែរយើងដឹងចាប់ដើមដឹងមិនបែកបកែកទេណាតែគ្រាន់តែប្រទេសកម្ពុជាគេនិយាយថាឡើង1 គុណ 2ហ្នឹងជាភាសារាជដែលយើងមានបច្ចេកទេសក្នុងការវាស់ទោះបីនិយាយថាឡើង1 គុណ 2ប៉ុន្តែការរស់នៅរបស់ពួកគាត់ដដែលទេប៉ុន្តែសម្រាប់បរទេសផ្សេងអត់ទេកាលណាបើការឡើង1 គុណ 2សម្ពាធទៅលើរដ្ឋវាច្រើនសម្ពាធនឹងច្រើនយើងនឹងឃើញអតិផរណាការឡើងយ៉ាងខ្លាំងយើងនឹងឃើញធនាគារកណ្ដាលទាំងអស់តម្លៃអត្រាការប្រាក់ដើម្បីធ្វើឲ្យតម្លៃលុយរបស់គេមានគុណភាពយើងនឹងឃើញបណ្ដារដ្ឋទាំងអស់នឹងលក់សញ្ញាប័ណ្ណបំណុលរបស់ខ្លួនហើយឲ្យទិន្នផលនៃការលក់សញ្ញាប័ណ្ណបំណុលរបស់ខ្លួននឹងនៅក្នុងកម្រិតខ្ពស់ឬក៏អត្រាការប្រាក់ខ្ពស់អាហ្នឹងដែលយើងនឹងឃើញណាយើងនឹងឃើញនៅក្នុងបន្តិចទៀតសូម្បីតែប្រទេសកម្ពុជាក៏ដូចគ្នាដែរយើងនឹងឃើញទិន្នផលនៃការលក់ប័ណ្ណបំណុលរបស់ប្រទេសកម្ពុជានៅពេលអនុម័តសម្រាប់ឆ្នាំក្រោយទៀតណាក៏ស្ថិតនៅក្នុងកម្រិតខ្ពស់ដែរវាល្អសម្រាប់អ្នកដែលគាត់ចង់យកទុនទៅអង្គសញ្ញាទាំងអស់នេះវានឹងវឹកវរដូចនៅក្នុងឆ្នាំ2022ដែលមានមនុស្សចាប់ដើមលក់មាសហើយគណៈដែលមានមនុស្សមួយចំនួនចាប់ដើមសំហើយផលប្រយោជន៍វានឹងការចេញពីឆ្នាំបន្តទៅទៀតសម្រាប់ឆ្នាំ2022យើងឃើញមាសបានកើនឡើងនៅក្នុងឆ្នាំ2023និង2024ហើយសម្រាប់នៅក្នុងពេលបច្ចុប្បន្នយើងរងចាំអំពីការទប់ឬក៏សមត្ថភាពទប់របស់រដ្ឋាភិបាលនៃប្រទេសនីមួយៗដែលរដ្ឋាភិបាលទាំងអស់ហ្នឹងទប់បានកម្រិតប៉ុណ្ណាការបោះពុម្ពលុយនឹងចាប់ផ្ដើមនៅពេលណាគោលនយោបាយហិរញ្ញវត្ថុគោលនយោបាយកាត់បន្ថយអត្រាការប្រាក់ឬក៏គោលនយោបាយលុយស្រួលនឹងកើតឡើងនៅក្នុងពេលវេលាណាមកវិញនេះគឺជាអ្វីដែលយើងកំពុងតែឃើញជាយុគដែលយើងកំពុងតែទទួលបានម្ដងទៀតបើសិនបើយើងគិតពីរឿងអវិជ្ជមានមនុស្សមួយចំនួនបានទិញមាសនៅក្នុងតម្លៃខ្ពស់តែមានមនុស្សមួយចំនួនទៀតដែលបានស្ដាប់ channel មួយនេះហើយទិញលក់ចំណេញរហូតមកហើយមានអ្នកខ្លះក៏ទៅតែជាប់ហ្នឹងទៅតែបើយើងមើលទៅលើនិន្នាការល្អមួយគឺយើងឃើញថាមាសស្ថិតនៅក្នុងពេលវេលាសម្រាប់ឲ្យយើងអាចសន្សំម្ដងទៀតវាមិនឡើងរហូតទេតែវាជាពេលវេលាមួយដែលយើងអាចសន្សំនៅក្នុងរយៈពេលវែង1ឆ្នាំដល់2ឆ្នាំ
ហើយយើងឃើញគុណតម្លៃនៃការកើនឡើងរបស់វាឡើងគំហុកម្ដងទៀតខណៈដែរវិស័យអចលនទ្រព្យមិនទាន់មានបំរែបំរួលនៅឡើយនេះគឺជាអ្វីដែលខ្ញុំជម្រាបជូនបងប្អូនបាននៅក្នុងថ្ងៃនេះក្នុងថ្ងៃទី7 ខែមិថុនាឆ្នាំ 2026 សូមអរគុណសូមជម្រាបលា